មិនធម្មតាមើល live Facebook រួចលួចមួយគេបន្លំខ្លួនជាថ្នាក់ដឹកនាំប៉ូលីសតាម Telegram ដើម្បីជំរិតទារលុយសរុបបានជាង100000ដុល្លារល្បិចហួសថ្លែងជនកំហុសចូលមើល live Facebook បន្ទាប់មកលួចមួយគេជាបន្តបន្ទាប់សរុបជាទឹកប្រាក់ប្រមាណជាង100000ដុល្លារទៅបាច់ធ្លីជនសង្ស័យម្នាក់បានប្រើប្រាស់ល្បិចកលបោកប្រាស់តាមប្រព័ន្ធបច្ចេកវិទ្យាយ៉ាងសកម្មនិងបានបន្លំខ្លួនជាឋានៈដឹកនាំនគរបាលជាតិជាន់ខ្ពស់ដើម្បីជំរិតទារប្រាក់ពីបងប្អូនប្រជាពលរដ្ឋត្រូវបានកម្លាំងសមត្ថកិច្ចចុះបង្ក្រាបនិងឃាត់ខ្លួនបន្ទាប់ពីបានធ្វើសកម្មភាពបានសម្រេចប្រមាណ50លើកនិងប្រមូលប្រាក់បានជាង110,000ដុល្លារយោងទៅតាមប្រភពព័ត៌មានពីនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក៏បានឲ្យដឹងថានៅក្នុងកិច្ចប្រតិបត្តិការនេះបានធ្វើឡើងកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2026ដោយកម្លាំងជំនាញនៃនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក៏បានសហការយ៉ាងស្អិតរមួតជាមួយនឹងនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនិងស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំរហូតឈានទៅដល់ការដែលឃាត់ខ្លួនជនសង្ស័យម្នាក់ភេទប្រុសប៉ុន្តែអត្តសញ្ញាណបានបង្ហាញបែបអក្សរកាត់ឈ្មោះហតហតាមរយៈការដែលស៊ើបអង្កេតយ៉ាងលម្អិតសមត្ថកិច្ចក៏បានលាតត្រដាងពីល្បិចកលដ៏គ្រោះថ្នាក់របស់ជនសង្ស័យរូបនេះមានពីរដំណាក់កាលមួយបន្លំខ្លួនជាម្ចាស់ហាងអនឡាញជនសង្ស័យបានតាមដានការដែលផ្សាយផ្ទាល់ live រាល់លក់ទំនិញឬក៏ដូចជាសម្លៀកបំពាក់ដែលផ្លែឈើនៅលើបណ្ដាញសង្គម Facebook នៅពេលដែលឃើញអតិថិជនជនរងគ្រោះបញ្ជាទិញជនសង្ស័យក៏បានលួចបង្កើតគណនី Telegram ក្លែងបន្លំជាម្ចាស់ហាងរួចតាក់ទងទៅកាន់ជនរងគ្រោះដោយភូតកុហកថាជនរងគ្រោះវេប្រាក់ខុសគោលការណ៍ធ្វើឲ្យប្រព័ន្ធធនាគាររបស់ហាងត្រូវប្លុកនិងតម្រូវឲ្យជនរងគ្រោះបង់ប្រាក់បន្ថែមដើម្បីដោះស្រាយ2បន្លំខ្លួនជាឋានៈដឹកនាំនគរបាលជាតិប្រសិនបើជនរងគ្រោះដឹងខ្លួនឬមិនព្រមបង់ប្រាក់ជនសង្ស័យនឹងប្ដូរទៅប្រើប្រាស់គណនី Telegram មួយទៀតដែលយករូបឋានៈដឹកនាំនគរបាលជាតិធ្វើជា profile រួចផ្ញើសារទៅគំរាមកំហែងចាប់ខ្លួនជនរងគ្រោះដើម្បីបង្ខំឲ្យពួកគេវេប្រាក់បច្ចុប្បន្នជនសង្ស័យត្រូវបាននាយកដ្ឋានជំនាញកសាងសំណុំរឿងហើយបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីបន្តនីតិវិធីច្បាប់និងបន្តផ្តន្ទាទោសទៅតាមការដែលប្រព្រឹត្តឆ្លៀតនៅក្នុងឱកាសនេះផងដែរនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក៏បានចេញសារក្រើនរំលឹកទៅដល់សាធារណជនទាំងអស់ត្រូវមានការដែលប្រុងប្រយ័ត្នខ្ពស់រាល់ការដែលប្រស្រ័យតាក់ទងតាមបណ្ដាញសង្គមដែលគ្មានប្រភពច្បាស់លាស់សមត្ថកិច្ចក៏បានបញ្ជាក់ថាឋានៈដឹកនាំឬក៏មន្ត្រីនគរបាលជាតិមិនដែលប្រើប្រាស់គណនីបណ្ដាញសង្គមផ្ទាល់ខ្លួនដើម្បីដោះស្រាយរឿងលុយកាក់ឬក៏គំរាមកំហែងពលរដ្ឋឡើយប្រសិនបើជួបករណីសង្ស័យឬក៏មិនប្រក្រតីសូមប្រជាពលរដ្ឋប្រញាប់រាយការណ៍ជូនសមត្ថកិច្ចភ្លាមៗដើម្បីចាត់វិធានការស្រាវជ្រាវនិងបង្ក្រាបឲ្យបានទាន់ពេលវេលា។